សងសឹកអពុម្ពម្ដាយនេះខ្ញុំសងសឹកគំនុំឈាមនេះខ្ញុំត្រូវទៅសងសឹកជាដាច់ខាតមួយជីវិតທາງយូស៊ីនខ្ញុំនេះសំស្បត្តិថាមិនចេះញោមនឹងពុទ្ធសាសនាចន្ទលោហិតទេពិតជាពិបាកស្មានមនុស្សស្រស់ស្អាតដូចនៅនឹងចេះពេលដឹកខឹងតែមានរូបរាងបែបណាទៅសោះផៃតើអ្នកប្រសិទ្ធខ្ញុំចាឡោពេកហើយអត់បញ្ហាទេនរណាក៏ចិត្តខឹងដែរទេខ្ញុំយល់ថាថ្ងៃក្រោយនឹងឲ្យហៅខ្ញុំថាលបងស៊ីបានមិនចាំបាច់ហៅខ្ញុំអ្នកប្រសិទ្ធមិនអាចប្រមាណអញ្ចឹងទេដូចជាមិនសិនស្នាសោះក៏ល្អដែរអញ្ចឹងលបងស៊ីហៅខ្ញុំថាយូស៊ីនទេជីវិតរបស់យូស៊ីនគឺរើបានមកវិញពេលនេះរបួសរបស់ជីស៊ីនក៏បានក្រំបាហើយដែរខ្ញុំចង់លាលបងតរអ្នកគ្រូរបស់ខ្ញុំគឺអ្នកគ្រូភីងជីណានីយល់ល្អអ្នកប្រុសខ្ញុំជូននាងទៅហឺណានរត់អ្នកគ្រូអ្នកនាងទៅយន្តហើយបើមានលបងសៀវជូនដំណើរគឺប្រកាសជាល្អណាស់តែគួរឲ្យស្ដាយខ្ញុំជាមនុស្សដែលគ្មានសំណាងបើសិនជាលបងសៀវជូនខ្ញុំទៅខ្ញុំខ្លាចតែខ្ញុំនៅព្រោះដល់លបងខ្ញុំគិតថាខ្ញុំគួរទៅតាមម្នាក់ឯងបានហើយអញ្ចឹងចង់ខ្ញុំដេញបបត់ទៀតជូនដំណើរសូមអរគុណលបងរំខានដល់លបងសៀវហើយចាំមកផ្លែក្រៅពីសាសនាចន្ទលហិតហេតឈីលីងទៅពីអ្នកផ្សេងទៀតជាអ្នកណាដែរមនុស្សខ្វាក់ពូកែណាស់អ្នកដឹងថាមានគ្នាលើពី2អ្នកទៀតយើគឺជាបិសាចនេះឈ្មោះនៃបាក់ចន្ទលហិតយើគឺជាបិសាចចាស់យើគឺបិសាចអាទិត្យឯគឺជានិស្សិតដើមវិជ្ជាគុណសៀវធិញអ្នកតាពីគឺមហាឈ្មោះមិនខុសទេខ្ញុំគឺសៀវធិញឯធ្វើគឺកិច្ចការសាសនាយើងម្ដងហើយម្ដងទៀតចំពោះយើងឯងជាឧបសគ្គមួយដ៏ធំថ្ងៃនេះយើងត្រូវតែសម្រាប់ឯចောင်းសាសនាចន្ទលហិតមិនសម្រាប់ឯងបានសំអាងលើពួកឯងចង់សម្រាប់យើងដូចជាពិបាកបន្តិចបាក់ចន្ទលហិតពួកឯងសម្រាប់មនុស្សគ្មានកំហុសយើងមិនឯងនៅស្ងៀមដើមមិនរវល់នោះទេមិនចឹងទេពួកឯងមួយចកឯកាឯយើងក៏ជាមនុស្សម្នាក់ដែលចូលចិត្តស្រឡាញ់យុត្តិធម៌អាខ្វាក់សំដីឯងថ្លុំណាស់តើឈប់និយាយតើចាំលោហិតផ្ដាច់ជីវិតអ្នកប្រចាំគឺស្លាប់អ្នកប្រុសបាងអូយហិចអូយហិចអូយវ៉ៃដោះយោហិចអូយហិចអូយយោហិចយោហិចយោហិចអូយរត់សៀវធីងខាងយូសៀនពួកយើងនឹងរំពួកឯងម្ដងទៀតអ្នកប្រុសតបងសៀនតបងអីទេមិនអីទេអ្នកប្រុសឥឡូវពួកវាຕົកអ្នកប្រុសជាសត្រូវហើយនឹងតាមសន្លប់អ្នកប្រុសយើងគិតមិនតឹងចឹងគឺមកពីខ្ញុំនាំទឹកដល់លបងគុំនិយាយចឹងទោះជាមិនប្រូតានីក៏ខ្ញុំលោកដៃច្រើនលើមកហើយតើទូវៃប្រមាណដល់ទៀតក៏បញ្ហាដែរគន់តែសាសនាចន្ទលហិតតាមសម្រាប់នាងប្រកាសបែបនេះមួយជាមានមូលហេតុសំខាន់ខ្ញុំបារម្ភថានៅពីក្រោយក្នុងរឿងនេះមួយជាមានផែនការធំមួយដែលយើងមិនដឹងនៅក្នុងពិភពគុណខ្លាចតែទូកណាសមុទ្រតែតែជួបរលកធំ
នាងពិតជាមិនដឹងពីមូលហេតុដែលពួកគេតាមសម្លាប់នាងមែនខ្ញុំពិតជាមិនដឹងមែននឹងសាសនាចន្ទរហូតមិនចង់ឲ្យខ្ញុំធ្វើខ្ញុំរត់តែចង់ធ្វើខ្ញុំសម្រេចចិត្តថាជួនដំណើរនេះទៅរកលោកគ្រូភិនចេញពិតមែនទេពិតជាល្អណាស់មានរបស់តាមការពារខ្ញុំខ្ញុំពិតជាមានសមត្ថភាពអរគុណរបស់សេអាយកាពីស្រីស្រីជាសម្ដងរបស់ខ្ញុំហាតាមស្រួលទៅណាក្នុងឆាកជីវិតមានតែរឿងហូបចុកទេដែលសំខាន់ចំពោះខ្ញុំហេអេសិស្សច្បងទីនេះដូចជាស្ងាត់ដល់ហើយច្បងយល់ថាមិនស្រួលទេមែនហើយមិនក៏គ្មានមនុស្សសោះអញ្ចឹងពួកគេមិនមែនកំពុងប្រកួតគ្នាទេខ្ញុំប្រាប់ឲ្យណាលើកនេះមកឲ្យឡងចូលប្រកួតទេពុំនោះទេខ្ញុំគួរសំឡាក់ទីនេះណាអីយ៉ាតើមើលមើលមានអីកាលាអូយអូយអូយអេបងប្រុសតើមានអីកាលាហ្នឹងអ្នកកំឡងពួកអ្នកកំឡងជាអ្នកដំណើរហ្នឹងឯងពួកខ្ញុំជាអ្នកដំណើរទៅញ៉ាំឲ្យរួចចេញពីហាងនោះមែនត្រូវអ្នកដំណើរនៅទីនេះមិនដឹងថាណាដាក់ឆ្នាំបំពល់ពួកយើងទេឥឡូវពួកយើងក្អួតនឹងរាកខ្លាំងណាស់ឥឡូវកំពុងទៅរកមេភូមិហើយដើម្បីរកមជ្ឈបាយខ្ញុំត្រូវតែហើយក្អួតផងរាកផងដាក់ឆ្នាំបំពល់សិស្សច្បោះមិនយល់ថាក្នុងពួកយើងដូចរៀងប្លែកទេអូយអត់រីកក្រាក់យើងត្រប់ប្រគុណតែចាប់ទៅប្រគុណតោះប្រគុណណែអណាប្រគុណអីប្រគុណណែណាឆាប់បាក់ទ្វារឲ្យលឿនឡើងបើមិនបើកទ្វារខ្ញុំធ្លាក់ឡើងហើយប្រគុណណែណាប្រគុណអាយូស្រួលខ្លួនណាអូចាប់ឡើងមើលឆាប់មើលឆាប់ឆាប់ទៅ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 ឆាប